ពាក្យទី3អូខេ POND អញ្ចឹងពាក្យនេះគឺយើងមើលនៅក្នុងនិមិត្តសញ្ញាភឹអានេះអយ៉ាភឹអណឹផនយ៉ាភឹអណឹផនភឹអណឹផនយ៉ាផនអូខេអញ្ចឹងមានទោះបីមាន D នៅចុងក្រោយក៏ដោយក៏ប៉ុន្តែសូររបស់យើងត្រូវលួចផនផនផនអូខេយើងត្រូវលួចសូរអញ្ចឹងពាក្យនេះគឺផនផនបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់ Channel Easy English ខ្មែរអញ្ចឹងសម្រាប់បងប្អូនដែលកំពុងរងចាំទស្សនានៅវីដេអូមេរៀន English Grade 5 នៅក្នុង Chapter 2 អញ្ចឹងបានមកដល់ហើយនៅក្នុងថ្ងៃនេះគឺយើងមានមេរៀនអំពី Chapter 2 Unit Grade 5 នៅក្នុង Chapter 2 យើងផ្ដើមពី Unit 1 តែម្ដងអូខេអញ្ចឹងនៅក្នុងchapter 2 unit 1 នេះយើងនិយាយអំពី farms and farming អូខេ farms and farming នៅក្នុង unit 1 working on the farm អូខេអញ្ចឹងជាដំបូងយើងរៀន vocabulary ទាំងអស់គ្នា A vocabulary អូខេអញ្ចឹងទី1 farm farm ហើយនៅក្នុង vocabulary នេះគឺយើងមើលទៅលើ phonetic symbol ដែលខ្ញុំបានដាក់ជូននេះអញ្ចឹង teacher សូមប្រាប់ថានៅក្នុងពាក្យនៅក្នុងភាសាអង់គ្លេសប្រសិនបើយើងអានពាក្យគឺយើងត្រូវព្យាយាមធ្វើម៉េចឲ្យស្គាល់ទៅលើ phonetic symbol ឲ្យស្គាល់ទៅលើ phonics របស់ពាក្យដែលយើងមានពី basic ពីមូលដ្ឋានគ្រឹះមកអញ្ចឹងនៅក្នុងមេរៀននេះគឺ teacher សូមដាក់ជា phonetic symbol ជូនដើម្បីបានហ្វឹកហាត់អានទាំងអស់គ្នាអូខេទី1យើងនិយាយមើល farm farm អញ្ចឹងនៅក្នុងពាក្យទី1នេះគឺយើងអានថា farm F A R M អញ្ចឹងសូររបស់វាដែលយើងត្រូវអានគឺ និងមើ farm អូខេទី2 H A N D អញ្ចឹងពាក្យនេះនិយាយមើលនៅក្នុង phonetic symbol ហឹនេះសូរសំឡេងដែលយើងធ្វើជាភាសាខ្មែរយើងនិយាយឲ្យចំយើងថាសូរសំឡេងមួយដែលអាចថាហឹក៏ប៉ុន្តែបើសិនជានៅក្នុងភាសាអង់គ្លេសចំគឺអត់មានសំឡេងទេក្នុងកន្លែងនេះគឺមានន័យថាសំឡេងរបស់វាគឺស្ងាត់អត់មានទេគឺយើងគ្រាន់តែមានខ្យល់ដង្ហើមមួយថាតែប៉ុណ្្នឹងទេអញ្ចឹងសម្រាប់ភាសាខ្មែរដែលយើង English in ខ្មែរ language អញ្ចឹងភាសាអង់គ្លេសបូកជាមួយនឹងភាសាខ្មែរយើងត្រូវយកខ្មែរធ្វើជាផ្លូវសម្រាប់នាំឲ្យយើងអានពាក្យអញ្ចឹងគឺយើងហាក់ដូចជាសំឡេងនេះទៅជាសំឡេងហឹអូខេតោះឥឡូវយើងមើល hand អញ្ចឹងមាន D ចុងក្រោយគឺសូរសំឡេង D ប៉ុន្តែយើងអត់មានសូរនៅក្នុងកន្លែងហ្នឹងគឺយើងយក hand អូខេពាក្យទី3អូខេ POND អញ្ចឹងពាក្យនេះគឺយើងមើលនៅក្នុងនិមិត្តសញ្ញាភឹអានេះភឹអណឹផនភឹអណឹផនភឹអណឹផនផនអូខេអញ្ចឹងមានទោះបីមាន D នៅចុងក្រោយក៏ដោយក៏ប៉ុន្តែសូររបស់យើងត្រូវលួចផនអូខេយើងត្រូវលួចសូរអញ្ចឹងពាក្យនេះគឺផនអូខេឥឡូវយើងមើលតទៀតSAND អញ្ចឹងវាមាន ND នៅចុងក្រោយជានិច្ចក៏ប៉ុន្តែនៅក្នុងការសូរនៅក្នុងការប្រកបសូរនៅក្នុង phonetic symbol យើងមើលអានេះសូរ A ដែលយើងដឹងពីលើមកហើយ A អញ្ចឹងយើងមើលសឹអែនសែនសឹណាសឹអែនសែនសឹអែនសែនអូខេអញ្ចឹងនៅក្នុងសូរនីមួយដែលយើងត្រូវប្រកបនេះគឺជាប្រកបនៅក្នុងនិមិត្តសញ្ញាយើងមិនអាចប្រកបនៅក្នុងពាក្យនេះបានទេពោះកាលណាយើងប្រកបនៅក្នុងពាក្យគឺយើងអាចមានបញ្ហាមួយគេហៅថាពាក្យខ្លះគឺវាអត់ទៅតាមសូររបស់វានៅក្នុងនឹងទេគឺវាមានការសរសេរហើយនឹងសូរគឺផ្សេងអូខេតទៅទៀតយើងមើលពាក្យនេះSH EEP អញ្ចឹងយើងមើល
số sầm lên mùi ní cứ chỉ số sầm lên sạ sầm tóc bạc trên trên nè bị sai trong trên nè bị sai số bảo biết cứ z miền này là số shall thom chẳng cái là biệt này cái này sợ anh ấy số y sợ y she per sheep sheep ok chẳng cái này cứ sh miền số j bà sh ní cứ miền số j y per sheep ok chẳng như mơ biệt từng ở lần mình ok nó không biệt ti mùi phơ a mỡ phàm phơ a mỡ phàm hơ e nợ hèn ok phơ ọ nợ phòn chẳng nó không ca an biệt khám mốc cứ dươngประกอบ nó khang không ní hái cứ dương ai an biệt khám mốc ní ba này sự e nợ sèn sự e nợ sèn nè y phơ sheep ok chẳng nó không bịa tiếng pram bịa nâng cứ dương ai án nấu bịa khám mục này bàn cả này dương bậc cọp số này hơi ok the first one farm hand pond sand sheep ok chẳng bóng bốn ai phở hạt ok nên ở đây ai phở hạt bịa ní sai cho xa lần bàn ok tỏ ở đây dương nâng bẩn to tới chùm nói bi to từ tiệt ok